ដើមរបស់ទីតាំងអច្ឆរិយៈទាំង7នាសម័យបុរាណពិតជាអស្ចារ្យខ្លាំងនៅលើពិភពលោកមានប្រាសាទអច្ឆរិយៈនិងតំបន់អច្ឆរិយៈជាច្រើនដែលយើងមិនធ្លាប់ឮឬមិនធ្លាប់ដឹងប្រាសាទតំបន់នីមួយៗមានលក្ខណៈអស្ចារ្យប្លែកភ្នែកនិងគួរឲ្យចាប់អារម្មណ៍តាមរយៈផ្សេងផ្សេងគ្នាហើយខាងក្រោមនេះគឺជាទិដ្ឋភាពដើមរបស់ទីតាំងអច្ឆរិយៈទាំង7នាសម័យបុរាណទី1គឺស្ពាន Closes of Roach ទី2គឺប្រាសាទពីរ៉ាមីតទី3គឺសួន Hanging នៅ Babylon ទី4គឺផ្ទះទឹកនៅ Alexandria ទី5នេះគឺតំបន់ Mausoleum ទី6គឺវិមានរបស់ទេព Zeus ទី7គឺប្រាសាទ Artemis